ណាព័ត៌មានជាបន្តទស្សនិកជនចាជឹងឃើញថានៅព្រឹកថ្ងៃទី14មករា2019នេះចាអ្នកញ្ញាគិតមេងប្រធានសភាពពាណិជ្ជកម្មកម្ពុជាបានដឹកនាំសមាជិកសមាជិកាសភាពពាណិជ្ជកម្មកម្ពុជាចាទទួលស្វាគមន៍គណៈប្រតិភូធុរកិច្ចមកពីប្រទេសកាណាដាដែលដឹកនាំដោយដល់ Michael Chan ចាអតីតរដ្ឋមន្ត្រីពាណិជ្ជកម្មអន្តរជាតិក្នុងន័យជួបសម្ដែងការគួរសមនិងពិភាក្សាធុរកិច្ចបើយោងតាមសភាពពាណិជ្ជកម្មកម្ពុជាចំនួនពាណិជ្ជកម្មនេះធ្វើឡើងក្នុងគោលបំណងពិភាក្សាផ្លាស់ប្ដូរស្វែងចាប់ផ្លាស់ប្ដូរយោបល់និងស្វែងយល់អំពីបរិយាកាសសេដ្ឋកិច្ចនិងវិនិយោគនៃប្រទេសទាំងពីរក៏ដូចជាឱកាសសម្រាប់គណៈប្រតិភូធុរកិច្ចទាំងពីរប្រទេសបង្កើតទំនាក់ទំនងធុរកិច្ចល្អនិងចាប់ដៃគូពាណិជ្ជកម្មជាមួយគ្នាក្នុងវិស័យឯកភាពរៀងៗខ្លួនក្នុងចំណោមគណៈប្រតិភូធុរកិច្ចកាណាដាក៏មានអ្នកវិនិយោគជាជនជាតិខ្មែរដែរដែលរស់នៅកាណាដាហើយគាត់បានចេញចូលប្រទេសកម្ពុជាច្រើនលើកច្រើនសារនិងបានឃើញពីសក្តានុពលនិងការរីកចម្រើនខ្ពស់របស់កម្ពុជាហើយតែងតែបាននាំគ្នាវិនិយោគចា៎អនុមអ្នកវិនិយោគពីកាណាដាណាមកស្វែងរកឱកាសវិនិយោគនៅកម្ពុជាផងដែរចា៎ក្រៅពីនេះផងដែរចាគណៈប្រតិភូធុរកិច្ចកាណាដាក៏បានស្នើសុំដល់សភាពាណិជ្ជកម្មកម្ពុជាឲ្យបង្កើតតំណាងការិយាល័យសភាពាណិជ្ជកម្មកម្ពុជានៅក្រៅប្រទេសជាពិសេសនៅប្រទេសកាណាដាពីព្រោះថាកាណាដាក៏មានប្រជាជនខ្មែររស់នៅទីនោះច្រើនដែររហូតដល់ទៅជាង 100,000 នាក់ដែលចំណុចនេះនឹងផ្ដល់ភាពងាយស្រួលក្នុងការទំនាក់ទំនងរវាងប្រទេសទាំងពីរហើយជាការឆ្លើយតបវិញញោមញាគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជាបានមានប្រសាសន៍លើកឡើងពីដំណើរការរីកចម្រើននៃវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មរបស់កម្ពុជាក្រោមការដឹកនាំរបស់សម្ដេចនាយកហ៊ុនសែនរដ្ឋមន្ត្រីកម្ពុជាជាពិសេសកម្ពុជាទើបតែប្រពៃទិវាឈ្នះឈ្នះបង្ហាញថាប្រទេសកម្ពុជាទើបតែបញ្ចប់សង្គ្រាមរយៈពេល20ឆ្នាំប៉ុណ្ណោះហើយមានតែចាមានការរីកចម្រើនខ្លាំងក្នុងចំណោមប្រទេសក្នុងតំបន់អាស៊ីក្នុងចំណុចពិភាក្សានេះអ្នកអង្គការគិតមេងក៏បានមានប្រសាសន៍ស្វាគមន៍ចំពោះការលើកឡើងស្ដីពីការបង្កើតការិយាល័យដំណាងសភាពពាណិជ្ជកម្មក្រៅប្រទេសហើយសភាពពាណិជ្ជកម្មនិងស្នាតែក្រសួងពាណិជ្ជកម្មដើម្បីសុំគោលការណ៍ឯកភាពពីសំណាក់នាយកហ៊ុនសែនក្នុងការបង្កើតនេះជាមួយគ្នានេះអ្នកអង្គការគិតមេងក៏បានស្នើសុំពីចំណុចដល់គណៈប្រតិភូធុរកិច្ចកាណាដាដែលចំណុចទី1គឺអ្នកអង្គការស្នើសុំសម្រួលវីសាសម្រាប់ការចេញចូលឲ្យងាយស្រួលកាណាដារវាងកាណាដានិងកម្ពុជានិងចំណុចទី2ជួយជំរុញឲ្យមានជើងហោះហើរត្រង់ពីប្រទេសកាណាដាមកកាន់កម្ពុជាដែលនេះនឹងកាន់តែធ្វើឲ្យមានភាពងាយស្រួលប្រសើរជាងមុនក្នុងការទំនាក់ទំនងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគចាសសូមជម្រាបថាគណៈប្រតិភូធុរកិច្ចដែលមកពីប្រទេសកាណាដានេះមានចាសចំនួនសរុបនឹង16ក្រុមហ៊ុនមកពីចម្រុះវិស័យដូចជាការអប់រំចាសដូចជាវិស័យអប់រំបច្ចេកវិទ្យានិងអចលនទ្រព្យជាដើមចា៎